ប្លែកទៀតហើយស្រុកខ្មែរប្រពន្ធជួលឃាតករក្នុងតម្លៃ1000ដុល្លារសម្រាប់ប្តីខ្លួនឯងនៅស្រុកគៀនស្វាយខេត្តកណ្ដាលប្រិមត្តជាទីមេត្រីយោងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានឲ្យដឹងនៅថ្ងៃទី15ខែមករាឆ្នាំ2023នេះថាកាលពីថ្ងៃទី14ខែមករាឆ្នាំ2023មានករណីប្រទះឃើញសាកសពបណ្ដែតនៅក្នុងប្រឡាយទឹកនៅចំណុចភូមិព្រែកដូងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលសាកសពស្គាល់អត្តសញ្ញាណឈ្មោះខឹមផាលីភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរស្រុកកំណើតភូមិថ្លុកដង្កាឃុំផ្ទះរូងស្រុកភ្នំប្រវែងខេត្តពោធិ៍សាត់ទីលំនៅបច្ចុប្បន្នសង្កាត់ចក្រអង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញសូមជម្រាបជូនថានៅថ្ងៃខែឆ្នាំវេលាម៉ោងខាងលើមានប្រជាពលរដ្ឋល្អបានប្រទះឃើញសពអណ្ដែតទឹកមួយនៅក្នុងប្រឡាយទឹកវិរៈ5ដែលមានទទឹង6ម៉ែត្រជម្រៅប្រហែល 2.30 ម៉ែត្រចម្ងាយពីផ្លូវលបឿនលឿនប្រហែល 1000 ម៉ែត្រក្នុងភូមិព្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលហើយគាត់ក៏បានរាយការណ៍មកសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលកំពង់ស្វាយភ្លាមនោះកំឡុងពេលរាយការណ៍មកជំនាញពិនិត្យនិងវិភាគកន្លែងកើតហេតុស្រុកនិងអាជ្ញាធរភូមិឃុំគ្រូពេទ្យដើម្បីចុះមកពិនិត្យសាកសពអណ្ដែតទឹកនោះការពិនិត្យសាកសពឃើញថាសាកសពស្លាប់ដោយសាររឹតកនិងឆក់ផ្អែកតាមចម្លើយប្រពន្ធជនរងគ្រោះឈ្មោះសន្ធីតាអាយុ34ឆ្នាំជនជាតិខ្មែរបានសារភាពថាខ្លួននិងឈ្មោះវីភេទប្រុសអាយុប្រហែលជិត40ឆ្នាំជនជាតិខ្មែរមុខរបរជាងសំណង់ជាអ្នកសម្លាប់ប្តីរបស់ខ្លួនដោយធ្វើការឆក់និងរឹតកសម្លាប់ប៉ុន្តែមិនបានបញ្ជាក់ពីមូលហេតុឡើយដោយអនុវត្តតាមប័ណ្ណបញ្ជារបស់នាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិលោកឧត្តមសេនីយ៍ឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានបញ្ជាឲ្យលោកឧត្តមសេនីយ៍ត្រីខេងមេងឈៀងអនុប្រធាននាយកដ្ឋានដឹកនាំកម្លាំងជំនាញសហការជាមួយស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដើម្បីស្រាវជ្រាវចាប់ជនដៃដល់រហូតដល់វេលាថ្ងៃត្រង់ថ្ងៃទី15ខែមករាឆ្នាំ2023នេះកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានចាប់ខ្លួនជនដៃដល់ឈ្មោះវីដែលស៊ីឈ្នួលសម្រាប់ជនរងគ្រោះក្នុងតម្លៃ1000ដុល្លារពីប្រពន្ធជនរងគ្រោះបច្ចុប្បន្នជនដៃដល់និងប្រពន្ធជនរងគ្រោះត្រូវបានប្រគល់ជូនស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដើម្បីចាត់ការតាមនីតិវិធីច្បាប់